ខ្ញុំស្គាល់ទស្សនៈមិនត្រូវការប៉ាសពតទៅអើចូលទៅបើកហើយបើកហើយបើកហើយចាអេម្ចាស់ផលិតកម្មមហាហង្សលោកអិនសុផិនកាលពីយប់ថ្ងៃទី2ខែមករាបានបង្ហាញស្នាមញញឹមនៅពេលដែលពិធីការនីប្រកាសថាតារាសម្ដែងនៅក្នុងរឿងអនុស្សាវរីយ៍ថ្ងៃចូលឆ្នាំលោកខាត់វៃហាំងបានទទួលពានរង្វាន់ជាតារាសម្ដែងឆ្នើមប្រចាំឆ្នាំ2018នៅក្នុងព្រឹត្តិការណ៍ភាពយន្តប្រចាំឆ្នាំលើកទី3ដែលរៀបចំឡើងដោយរោងភាពយន្ត Legend ភាពយន្តរឿងអនុស្សាវរីយ៍ថ្ងៃចូលឆ្នាំដែលជារឿងរបស់ផលិតកម្មមហាហង្សសហការជាមួយផលិតកម្មមកពីប្រទេសថៃនិងមានការសម្ដែងរួមគ្នារវាងតារាសម្ដែង3ប្រទេសគឺកម្ពុជាថៃនិងឡាវតួឯកប្រុសកម្ពុជាក្នុងរឿងនេះទទួលបានសម្លេងសារជាច្រើនលើសពីតារាប្រុសស្រីផ្សេងៗទៀតដែលសម្ដែងនៅក្នុងភាពយន្តឆ្នាំទាំង10ដែលបានដាក់ជ្រើសរើសឲ្យប្រកួតនៅក្នុងព្រឹត្តិការណ៍ភាពយន្តប្រចាំឆ្នាំ2018លើកទី3នេះលោកអិនសុផិនបានប្រាប់ឲ្យដឹងថាលោករំភើបនិងសប្បាយចិត្តមែនទែនដែលរឿងរបស់ផលិតកម្មមហាហង្សហៅតារាសម្ដែងលោកវៃហាំងបានទទួលពានរង្វាន់តារាឆ្នើមប្រចាំឆ្នាំនេះហើយលោកជឿជាក់ថាការទទួលពានឆ្នាំនេះគឺជាកម្លាំងចិត្តជំរុញឲ្យផលិតកម្មខិតខំផលិតរឿងល្អៗថ្ងៃក្រោយទៀតឲ្យកាន់តែល្អនិងទទួលបានការគាំទ្រដូចរឿងនេះដោយឡែកលោកខាត់វៃហាំងដែលជាសមីខ្លួនទទួលបានពានតារាសម្ដែងឆ្នើមប្រចាំឆ្នាំបានប្រាប់ឲ្យដឹងថាការខិតខំប្រឹងប្រែងអស់ពីលទ្ធភាពកន្លងមកគឺពិតជាធ្វើឲ្យលោកទទួលបាននូវជោគជ័យនិងកិត្តិយសនៅពេលនេះហើយក៏បានកើតឡើងពីការចូលរួមជំរុញបង្ហាត់បង្ហាញរបស់ផលិតករសិល្បករជើងចាស់និងពីអ្នកគាំទ្រតារារូបនេះថ្លែងដោយភាពរំភើបថាជាមោទនភាពសម្រាប់ការងារជាអាជីពសម្ដែងលោកពិតជាអរគុណសម្រាប់អ្នកគាំទ្រដែលបានចូលរួមបោះឆ្នោតរហូតលោកមានឱកាសបានកាន់ពានមួយនេះនៅក្នុងព្រឹត្តិការណ៍នេះមានតារាសម្ដែងជាច្រើនត្រូវបានដាក់ឲ្យបោះឆ្នោតដូចជាកញ្ញាគង់សេរីមុំក្នុងរឿងកូនអើយម្ដាយខ្មោចកញ្ញាហេងចន្ទថាក្នុងរឿងបន្តោងឆ្នាំងដីលោកខាត់វៃហាំងក្នុងរឿងអនុស្សាវរីយ៍ថ្ងៃចូលឆ្នាំកញ្ញាសុខសមាវតីក្នុងរឿងកូនក្រក់អ្នកនាងយុធិតរដ្ឋាក្នុងរឿងចិញ្ចៀនខ្មោចកញ្ញាសាឡាត់ស្រីឡាងនៅក្នុងរឿងទីងមោងនិងកញ្ញាថនថាណាតក្នុងរឿងចងពីគូបញ្ជាក់ថាព្រឹត្តិការណ៍ភាពយន្តប្រចាំឆ្នាំ2018នេះត្រូវបានធ្វើឡើងនៅថ្ងៃទី28ខែធ្នូឆ្នាំ2018នៅក្នុងរោងភាពយន្ត Legend ក្នុងបរិវេណផ្សារទំនើប Aeon Garden Mall កម្មវិធីនេះមានការចូលរួមពីសិល្បករផលិតករប្រមាណជាង300នាក់ក្រៅពីការបង្កើតបរិយាកាសនៅក្នុងការទំនាក់ទំនងរវាងអ្នកពាក់ព័ន្ធនៅក្នុងវិស័យភាពយន្តនៅកម្ពុជារោងភាពយន្ត Legend ក៏មានគោលបំណងធំមួយនៅក្នុងការចូលរួមលើកកម្ពស់និងផ្សព្វផ្សាយវិស័យខ្សែភាពយន្តនៅកម្ពុជាផងដែរ។